បាទអ្នកគ្រូធ្លាប់ស្ដាប់មញ្ញៃនៅក្នុងផ្ទះដែរធ្លាប់តាគ្រូពេលដែលអ្នកគ្រូស្ដាប់មញ្ញៃនៅក្នុងផ្ទះអ្នកគ្រូដែលគិតថាស្ដាប់ខាងមុខហើយស្ដាប់ខាងក្រោយយ៉ាងម៉េចដែរស្ដាប់ខាងមុខឬសូរខ្លាំងហើយស្ដាប់ខាងក្រោយអត់សូវឮគ្រូសំឡេងចេញមកពីធុងបាសដូចតែគ្នាតែហេតុអីបានជាខាងមុខឬខ្លាំងហើយខាងក្រោយឬខ្សោយហេតុអីបានចឹងញ៉ាំដឹងគ្រូអូអ្នកគ្រូអត់ដឹងទេថានេះគឺយើងមានពិសោធន៍មួយដែលតាក់ទងជាមួយនឹងការដែលយើងស្ដាប់នៅខាងមុខឬខ្លាំងនិងស្ដាប់នៅខាងក្រោយឬសូតាច់ឬសូតាច់បាទនេះគឺជាឧបករណ៍ពិសោធន៍របស់យើងគឺមានឧបករណ៍បន្លឺសំឡេងនេះមួយចាថ្ម7នេះគឺជាដូចខ្និចចាបាទយើងដំឡើងឧបករណ៍នេះគឺយើងយកស្គុនមក2ចាបិទទៅលើថ្ម7បិទបែបនេះហើយយើងបកវាចេញមកបន្តមកទៀតគឺយើងយកឧបករណ៍បន្លឺសំឡេងនេះដាក់វាបែបនេះបាទក្រោយពេលដែលយើងបិទជាប់បែបនេះហើយយើងខ្លាយវារ៉ូតយើងចងខ្សែមកចងទៀតចាយើងចងវាជាប់តែម្ដងទេគ្រូចងវាមកបានចឹងយើងចងរបៀបនេះវាជាប់បន្តមកទៀតគឺយើងយកដូចកណិចនេះគឺយើងភ្ជាប់ពោបោកមួយពោបោកពោដងពោដងហើយយើងជាប់ខ្សែនឹងមួយគ្នាបាទភ្ជាប់ខ្សែនៅពេលយើងភ្ជាប់ខ្សែម៉ាស់ទៀតគឺយើងនឹងឃើញលឺសូរសំឡេងអ្នកគលសូសម្លេងណាលើបាទតែពេលនេះគឺខ្ញុំភ្ជាប់វាតែម្ដងហើយខ្ញុំភ្ជាប់វាស្ទឹងលើដូចសម្លេងម៉ូតូគាត់បាទបាទអញ្ចឹងខ្ញុំចង់ឲ្យអ្នកគ្រូសង្កេតខ្ញុំបកវាស្ទឹងខ្ញុំបកស្ទឹងហើយចាំបន្តបន្តិចចាំខ្ញុំចាប់ភ្ជាប់វាមកវិញអញ្ចឹងអ្នកគ្រូចាំសង្កេតមើលគេនៅកន្លែងនោះហើយខ្ញុំនឹងចាប់ដើមកូវីចាំមើលអ្នកគ្រូស្ដាប់យ៉ាងម៉េចដែរណាចាចឹងខ្ញុំនឹងក្រវិវិញមានន័យថាសម្លេងផលយើងក៏អត់ប្រែប្រួលទេមិនចឹងហ៎សម្លេងផលយើងគេលឺដល់ដូចគ្នាបេះបិទតែនៅពេលដែលខ្ញុំក្រវិអ្នកគ្រូចង់ស្ដាប់ណាបាទគឺខ្ញុំចាប់ឡើងក្រវិយ៉ាងម៉េចដែរគ្រូស្ដាប់បានច្បាស់ដែរបានបានប៉ុន្តែពេលចាំមើលខ្ញុំក្រវិតទៅសិនគ្រូចាលើដោយរយយំគ្រូបាទអ្នកគ្រូនៅខាងក្រោយលោកគ្រូពេលឧបករណ៍ហ្នឹងទៅខាងក្រោយលោកគ្រូបាទខ្ញុំស្ដាប់ឮសំឡេងតិចសំឡេងសោយជាងបាទបាទតទៅពេលនៅខាងមុខអ្នកគ្រូយ៉ាងម៉េចដែរឮខ្លាំងបាទអ្នកគ្រូហ្នឹងដូចជាអ្នកគ្រូស្ដាប់ទៅស្ដាប់មញ៉េអញ្ចឹងស្ដាប់ញ៉េនៅផ្ទះនៅពេលដែលអ្នកគ្រូស្ដាប់ពីមុខគឺអ្នកគ្រូឮទៅដូចជាខ្លាំងជាងហើយស្ដាប់នៅខាងក្រោយគឺខ្សោយជាងហ្នឹងដូចគ្នាដែរនៅពេលដែលអ្នកគ្រូមកដល់ខាងមុខគឺស្ដាប់ឮសូរខ្លាំងហើយនៅពេលដែលបង្វិលមកខាងមុខអញ្ចឹងស្ដាប់ឮសូរខ្លាំងចា៎ហើយនៅពេលដែលមកដល់ខាងក្រោយអញ្ចឹងគឺឮសូរតិចវិញឮសូរតិចក៏ប៉ុន្តែគឺវាសំឡេងតែមួយទេចា៎គឺបំរែបំរួលរវាងកម្ពស់សូរ
គឺសូសូមួយមួយគឺវាតែមានកម្ពស់របស់វាហើយនឹងមានតង់របស់វាមួយច្បាស់លាស់អញ្ចឹងបំរែបំរួលរវាងកម្ពស់សូជាមួយនឹងតង់សូនោះគឺបង្កើតបានជាផលមួយគេហៅថាផល Doppler អញ្ចឹងការដែលអ្នកគ្រូនៅខាងក្រោយនិងនៅខាងមុខគឺដូចគ្នាក៏ប៉ុន្តែគ្រាន់តែវាបំរែបំរួលចម្ងាយនៅពេលដែលអ្នកគ្រូនៅទល់នេះអានេះមកដល់មុខអ្នកគ្រូអញ្ចឹងឧបករណ៍សូសម្លេងមកដល់មុខអ្នកគ្រូមានន័យថាកម្ពស់សូវាខ្ពស់កំពូលសូខ្ពស់បានវាគិតគ្រូអញ្ចឹងវាខ្ពស់ចា៎ហើយតង់ផងវានៅដដែលទេក៏ប៉ុន្តែនៅពេលដែលវាមកដល់ខាងក្រោយអញ្ចឹងនៅដល់ខាងក្រោយអញ្ចឹងមានថាកំពូលសូគឺវាឆ្ងាយឆ្ងាយជាងមុនបាទហើយតង់ក៏វាតូចជាងមុនដែរចា៎អញ្ចឹងកន្លែងហ្នឹងឲ្យធ្វើឲ្យគ្រូស្ដាប់ឬសូស្ដាប់ឬសូតិចចា៎ហើយមកខាងមុខនេះគឺធ្វើឲ្យគ្រូស្ដាប់ឬសូខ្លាំងចា៎បាទអញ្ចឹងយើងមានឧបករណ៍មួយទៀតដើម្បីបង្ហាញថាផល Doppler នោះវាយ៉ាងម៉េចអញ្ចឹងអ្នកគ្រូមើលនេះគឺជារសើមួយអ្នកគ្រូចាប់កាន់មកចំហៀងទៅយកដៃប៉ុនគូកាន់មកបាទអញ្ចឹងខ្ញុំចាត់ទុកថានេះគឺជាសូមួយដែរក៏ប៉ុន្តែដៃប៉ុនគ្រូខ្ញុំចាត់ទុកថាអ្នកសង្កេតម្នាក់ដៃរបស់ខ្ញុំក៏ខ្ញុំចាត់ទុកថាអ្នកសង្កេតម្នាក់ដែរអញ្ចឹងខ្ញុំឲ្យប្រភពសូមួយនៅចំប្លុកកណ្ដាលនេះគឺខ្ញុំថាដៃរបស់ខ្ញុំនេះគឺជាប្រភពសូជាអ្នកបង្កើតសូចាអញ្ចឹងនៅពេលខ្ញុំចាប់ចំប្រកណ្ដាលអញ្ចឹងអ្នកសង្កេតនៅត្រង់ដៃអ្នកគ្រូក៏ស្ដាប់ឮអ្នកសង្កេតនៅក្នុងដៃខ្ញុំនេះក៏ស្ដាប់ឮដូចគ្នាចា៎ក៏ប៉ុន្តែនៅពេលដែលខ្ញុំឲ្យបំរើបំរួលប្រភពសូរមានថាប្រភពសូររបស់ខ្ញុំប្រែប្រួលទៅរកអ្នកគ្រូអូមានថាកម្ពស់សូរនៅខាងមុខអ្នកគ្រូនេះចា៎ខាងមុខគឺវាខ្ពស់អញ្ចឹងធ្វើឲ្យអ្នកគ្រូស្ដាប់ស្ដាប់បានឮស្ដាប់បានឮខ្លាំងរីឯអ្នកនៅខាងក្រោយនេះគឺស្ដាប់បានឮឮខ្សោយចា៎ហើយបើយើងនិយាយពី frey កង់របស់វិញគឺ frey កង់នៅខាងមុខនេះគឺវាគេគឺវាខ្លាំងជាងចាវាខ្លាំងជាងរីឯហ្វ្រេកង់នៅខាងក្រោយគឺវាខ្សោយជាងអញ្ចឹងកាលណាហ្វ្រេកង់ខ្លាំងជាងគឺធ្វើឲ្យអ្នកស្ដាប់គឺស្ដាប់ឮខ្លាំងជាងរីឯហ្វ្រេកង់ខ្សោយជាងធ្វើឲ្យអ្នកស្ដាប់គឺស្ដាប់ឮខ្សោយខ្សោយជាងអញ្ចឹងចាបាទអញ្ចឹងយើងមានឧបករណ៍មួយទៀតសម្រាប់ក្នុងជីវភាពរស់នៅរបស់យើងប្រចាំថ្ងៃចំពោះឡានពេទ្យចំពោះឡានសារ៉ែនៅពេលដែលមានភ្លើងឆេះផ្ទះឬក៏មានគ្រោះថ្នាក់ចរាចរណ៍ដែលឡានគាត់មកសង្គ្រោះអ្នកមានរបួសនោះគឺយើងមានរូបនេះមួយដើម្បីបង្ហាញទៅពេលខ្លះយើងលើសូវខ្លាំងឬសូវខ្សោយអញ្ចឹងបាទនេះក៏រូបនេះបាទរូបនេះក៏បង្ហាញពីផលដូចភ្លើងដែរចា៎គឺប្រសិនណាបាទរយន្តរបស់យើងធ្វើដំណើរមានទិសដៅទៅរកអ្នកគ្រូបែបនេះប្រសិនណាបងអ្នកគ្រូនៅខាងមុខអ្នកគ្រូប្រកបជាលើសូវសម្លេងនេះគឺខ្លាំងសារ៉ែនៅខាងបាទសារ៉ែនៅខាងមុខនេះគឺខ្លាំងសម្លេងដែលរថយន្តនេះមិនលើទៅគឺអ្នកគ្រូលើសូខ្លាំងរីឯខ្ញុំដែលនៅខាងក្រោយនេះគឺលោគឺលើសូសម្លេងហ្នឹងគឺតិចដោយសារតែនៅខាងមុខនេះ frey កង់លំញរបស់វានេះគឺវាខ្ពស់វាខ្លាំងជាងអញ្ចឹងធ្វើឲ្យគ្រូស្ដាប់បានខ្លាំងរីឯនៅខាងក្រោយនេះសម្លេងតែមួយក៏ប៉ុន្តែ frey កង់នៅខាងក្រោយនេះគឺវាតិចជាងអញ្ចឹងធ្វើឲ្យខ្ញុំហ្នឹងគឺលើសូតិចចា៎បាទអញ្ចឹងអានេះប្រសិនណាបងអ្នកគ្រូគេងយប់ឡើងស្ងាត់អ្នកគ្រូចាំព្យាស្ដាប់គឺអ្នកគ្រូនឹងឃើញបែបនេះឯងនឹងឮសំឡេងបាទនឹងឮសូរសំឡេងបែបហ្នឹងគឺជាផល Doppler ចា៎បាទគឺហ្នឹងគឺមូលហេតុដែលអ្នកគ្រូស្ដាប់នៅខាងមុខមិនសូវស្ដាប់នៅខាងមុខឮនិងខាងក្រោយមិនសូវ